អូយបងប្អូនអ្នកដែលអាសាចង់ប្រអប់ជើងនេះជាពិសេសបាតជើងហ្នឹងណាហើយបងប្អូនសម្គាល់មើលថាជើងយើងអត់មានប្រហោងប្រឡោះជើងខាងនេះជើងស្មើរលតែម្ដងហើយបងប្អូនអ្នកដែលមានជើងបាតជើងស្មើហ្នឹងចំណាំមើលអាសាឈឺជង្គង់អាសាឈឺតាគីអាសាឈឺចង្កេះមែនទែនអញ្ចឹងថ្ងៃនេះខ្ញុំមកមានដំណោះស្រាយជូនបងប្អូនបើសិនជាបងប្អូនអ្នកដែលមានបាតជើងស្មើហើយអាសាឈឺផ្នែកទាំង3ខាងលើហ្នឹងកលឹះទី1គឺបងប្អូនមានបាល់មូបែបនេះចាហើយបងប្អូនដាក់ចាម៉ាសាបាតជើងរុញទៅរុញមកចារយៈពេល1នាទីហើយបងប្អូនត្រូវតែព្យាយាមហាត់មួយថ្ងៃ3ដងចាគឺយើងដាក់ហើយគឺយើងព្យាយាមជើងរបស់យើងចាដើម្បីយកកំណោនបាតជើងយើងមកវិញមួយទៀតហ្នឹងគឺផ្នែកប្រអប់ជើងហ្នឹងគឺសំខាន់មែនទែនសម្រាប់ឆ្អឹងខ្នងរបស់យើងគឺអ្នកដែលអាសាឈឺឆ្អឹងខ្នងក៏អាចម៉ាស្សាវិធីនេះបានដែរគឺអាចជួយសម្រួលបញ្ហាឈឺឆ្អឹងខ្នងបងប្អូនបានមួយផ្នែកដែរចាបងប្អូនលំហាត់ប្រាណបាតជើងឬលំហាត់ប្រាណជើងគឺពិតជាជួយរាងកាយរបស់យើងច្រើនមែនទែនពីព្រោះសរសៃឈាមរបស់យើងគឺមានភ្ជាប់ពីបាតជើងយើងទាំងអស់គ្នាហ្នឹងអញ្ចឹងបើសិនជាបងប្អូនអ្នកដែលខ្សោយសរសៃឈាមដំណើរការអត់ស្រួលលំហាត់ប្រាណបាតជើងគឺពិតជាសម្រាប់សំខាន់មែនទែនសម្រាប់បងប្អូនបងប្អូនអ្នករមូរកពើអ្នកក្តៅបាតជើងអ្នកអាសាឈឺចុកជើងហើយតឹងសរសៃពួរខ្ញុំសូមណែនាំឧបករណ៍មួយនេះពិតជាល្អមែនទែនភ្ញៀវរបស់យើងគឺប្រើរាប់រយគ្រឿងមកហើយ feedback ពិតពិតគឺល្អមែនទែនហើយបងប្អូនដែលចង់មកសាមកគីមសាថ្ងៃនេះមកបានសាឲ្យបងប្អូន